ដោយសារឥណ្ឌាប្រកាន់របបប្រជាធិបតេយ្យពហុបកដោយនេះឥណ្ឌាមានគណៈបកនយោបាយ ដោយសារឥណ្ឌាប្រកាន់របបប្រជាធិបតេយ្យពហុបកដោយនេះឥណ្ឌាមានគណៈបកនយោបាយសរុបប្រមាណជាង3500ហើយពាក់កណ្ដាលបានចុះបញ្ជីត្រឹមត្រូវចំនួនប្រជាជននិងលក្ខណៈដ៏ចម្រុះបែបនេះទើបពិភពលោកនាំគ្នាប្រសិទ្ធនាមជូនមហាយៈអាស៊ីខាងត្បូងនេះថាជាប្រទេសប្រជាធិបតេយ្យធំជាងគេបំផុតក្នុងពិភពលោក